គោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីតើទូរស័ព្ទមួយណាដែលយើងទាំងអស់គ្នាកំពុងតែរងចាំខ្លាំងជាងគេSamsung Galaxy S20 មែន iPhone 12មែនOnePlus 8 Pro មែន P40 Pro មែនបាទអញ្ចឹងបងប្អូនឆ្លើយនៅខាងក្រោមបាទតើបងប្អូនកំពុងតែរងចាំ smartphone មួយណាខ្លាំងជាងគេអញ្ចឹង smartphone ដែលយើងទាំងអស់គ្នាកំពុងតែរងចាំខ្លាំងជាងគេបំផុតនោះគឺ Poco F2 បងប្អូនអញ្ចឹង Poco Phone គឺជា sub brand របស់ក្រុមហ៊ុន Xiaomi គាត់បានបញ្ចេញ Poco F1 កាលពីឆ្នាំ2018កន្លងទៅនេះបាទអញ្ចឹងឃើញថាមានបងប្អូនច្រើនណាស់ដែលសរសើរអំពី Poco F1 មួយនោះកាមេរ៉ាក៏ល្អណា design ប្រវេណហ្នឹងមិនអាក្រក់អីទេទទួលយកបានហើយ software ក៏គួរសមដែរវារត់ MIUI ប៉ុន្តែវាមាន Poco launcher ពីលើបាទអញ្ចឹងវាខុសពី MIUI តិចណាកាមេរ៉ាវាក៏ល្អដដែលដែរខ្ញុំនិយាយហើយមិញបាទជាពិសេសហ្នឹងគឺម៉ាស៊ីនពវាតែម្ដងបាទ processor ម៉ាស៊ីនខ្លាំងថ្មធំសាក់លឿនទៀតបងប្អូនមានគេហៅថា cooling system នៅក្នុងនេះសុំទោស cooling system ប្រព័ន្ធគេហៅទប់កម្ដៅណាបាទអញ្ចឹងមានមួយសិតតែម្ដងនៅលើ Poco F1 មួយនោះអញ្ចឹងតម្លៃក៏ធូរថ្លៃ spec កប់តែម្ដងបងប្អូនឆ្នាំ2019បងប្អូនយើងទាំងអស់គ្នាបានរងចាំ Poco F2 2019ប៉ុន្តែ Xiaomi អត់បានបញ្ចេញទេឬក៏ sub brand របស់ Xiaomi មួយនេះដែលយើងហៅថា Poco នោះអត់បានបញ្ចេញ Poco F2 ទេបាទអញ្ចឹងមានមនុស្សភាគច្រើនដែលកំពុងតែរងចាំហើយចាំប៉ុន្តែស្ងាត់ទៅមានតែ Poco F1 ទេរំលងមួយឆ្នាំផុតទៀតឥឡូវនេះឆ្នាំ2020ហើយបាទអញ្ចឹងឆ្នាំ2020នេះ Poco F2 នឹងចេញគឺដោយសារតែខ្ញុំឃើញ tweet ចេញពី sub brand របស់Xiaomi មួយនេះគឺ Poco បាទ Poco India ណាអញ្ចឹង Poco F2 មួយនេះគឺជា smartphone ដែលយើងទាំងអស់គ្នាកំពុងតែរងចាំខ្លាំងជាងគេខ្ញុំគឺចង់ឃើញមែនតែម្ដងបាទអញ្ចឹងมันមានន័យថា Poco F1 ហ្នឹងវាល្អទាំងអស់នោះទេបាទអញ្ចឹងឥឡូវហ្នឹងយើងនិយាយចំពោះភាព update ព្រោះវាខ្ញុំចង់ឃើញនៅលើ Poco F2 មួយនេះបាទដែលមានគេហៅថាចង់ឃើញកំណែតម្រង់ចង់ឃើញការ update ចេញពី Poco F1 មកណាបាទអញ្ចឹងយើងឃើញថា design សង្ឃឹមថារចនាម៉ូដព្រោះវានឹងមានការផ្លាស់ប្ដូរចេញពី Poco F1 ចំណុចបន្ទាប់ខ្ញុំចង់ឃើញការផ្លាស់ប្ដូរនៅលើ Poco F2 មួយនេះគឺខ្ញុំចង់ឃើញទៅលើអេក្រង់ព្រោះវាយើងឃើញថានៅលើ Poco F1 ហ្នឹងគឺវារត់ជាមួយនឹង IPS LCD display បាទអញ្ចឹងវាទូទៅហើយ IPS វាមិនអន់អីទេប៉ុន្តែខ្ញុំចង់ឃើញ AMOLED ឬក៏ OLED អីនេះនៅលើ Poco F2 បាទអញ្ចឹងជាទូទៅ OLED វាបង្ហាញពណ៌បានល្អជាង IPS LCD បន្តិចបាទអញ្ចឹងតែពីរនឹងទេអ្វីដែលខ្ញុំចង់ឃើញគេហៅថាការ improve ការអភិវឌ្ឍការ update ទៅលើ Poco F2 ការពីនឹងទៀតដូចជាអីគេទំហំថ្មខ្ញុំដឹងថាมันក្រោម 4000 mAh ទេដឹងថាធំហើយបច្ចេកវិទ្យាសាក់លឿនក៏មានដែរ Poco F1 ក៏មានបច្ចេកវិទ្យាសាក់លឿនថ្មក៏ធំដែរណាcooling system ហ្នឹងគេហៅថាប្រព័ន្ធទប់កម្ដៅហ្នឹងក៏មានដែរនៅលើ Poco F1 អញ្ចឹងអត់មានហេតុផលណាគេហៅថា Poco ទៅបំបត្តិcooling system ហ្នឹងទេបាទអញ្ចឹងដឹងថាមានទៀតហើយណាកាមេរ៉ាក៏អត់មានហេតុផលអីដែល Poco ទៅតម្លាក់បន្ថយគុណភាពកាមេរ៉ារបស់គាត់ដែរបាទអញ្ចឹង Poco F1 មានកាមេរ៉ាល្អមែនទែនទាំងវីដេអូក៏ដោយទាំងរូបភាពក៏ដោយបាទអញ្ចឹងវាពិតជាទទួលយកបានspeaker ដូចជាមាន stereo speaker ផងឯនៅលើ Poco F1 Poco F2 ក៏មាន stereo speaker ដែរដូចជារុនអត់កាសនេះខ្ញុំក៏អត់ជឿថា Poco គាត់លុបបំបត្តិដែរបាទបើសិនជាគាត់លុបបំបត្តិក៏មិនចោទជាបញ្ហាប្រហែលដែរសម្រាប់ខ្ញុំប្រព័ន្ធការពារទឹកអីនេះ wireless charge អីនេះបើសិនជាអាចដាក់ទៅតែបើថាមិនដាក់ក៏ខ្ញុំអត់បញ្ហាដែរបាទអញ្ចឹងម៉ាស៊ីនដឹងតែខ្លាំងហើយបងប្អូន Snapdragon 865អត់មានហេតុផលអី Poco ទៅដាក់ Snapdragon 855ទេបាទដឹងថាកម្លាំងម៉ាស៊ីនកប់តែម្ដងបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ឃើញនៅលើ Poco F2 បាទអញ្ចឹងទី1ហ្នឹងគឺចំពោះការរចនាម៉ូដរបស់វាទី2ហ្នឹងគឺទៅលើការផ្លាស់ប្ដូរទៅលើអេក្រង់របស់វាបាទដាក់ AMOLED មកអញ្ចឹងចុះបងប្អូនវិញបងប្អូនចង់ឃើញអ្វីខ្លះថ្មីនៅលើ Poco F2 តើបងប្អូនកំពុងតែរងចាំដូចខ្ញុំដែរឬទេតើបងប្អូនគិតថា Poco F2 គឺជា smartphone ដែលមនុស្សគ្រប់រូបកំពុងតែរងចាំដែរឬទេឬក៏កំពុងតែរងចាំ Galaxy អីគេ S20 ឬក៏កំពុងតែរងចាំ iPhone ឬក៏ OnePlus 8ឬក៏ P40 Pro ឬក៏ក្រុមហ៊ុនផ្សេងទៀតបាទអញ្ចឹងកំណត់របស់ខ្ញុំ smartphone ដែលយើងទាំងអស់គ្នាកំពុងតែរងចាំហ្នឹងគឺ Poco F2
បាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ